បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរក៏ដូចសួស្តីពុកម៉ែបងប្អូនពលមិញរៀលតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយន្តនេះសម្រាប់ម៉ោង4:30នាទីបាទនៅថ្ងៃទី14ខែ6ឆ្នាំ2025បាទអញ្ចឹងមុននឹងឈានចូលដល់តម្រុយដែរខ្ញុំតែងតែទៅប្រៀបធៀបនៅលទ្ធផលដែលចេញកាលពីម្សិលមិញបាទហើយបងប្អូនទាំងអស់គ្នាអាចជួយចុច Subscribe ណាប្រាប់ពីរបៀប Subscribe បន្តិចបាទបងប្អូនទាំងអស់គ្នាអាចជួយចុច Subscribe នៅ Channel Admin ណាបាទចុចអញ្ចឹងមួយមកឲ្យបងប្អូនអ្នកគ្នាដាក់សញ្ញា notification ដាក់លើគេណាបាទដាក់លើគេឲ្យបងប្អូនអ្នកគ្នាអាចជួយចុចជាមេដៃម្នាក់មួយមកបាទពេលណាដែលខ្ញុំផុសវីដេអូពេលណាដែលខ្ញុំធ្វើតម្រុយទៅបងប្អូនអ្នកគ្នាបានមើលមុនគេលឿនទាន់ចិត្តបាទបងប្អូនអ្នកគ្នាគ្រាន់តែចុចចឹងម្នាក់មួយទៅដើម្បីតាមដាននៅតម្រុយជារៀងរាល់ថ្ងៃជាមួយ admin ផងដែរបាទអញ្ចឹងយើងទៅផ្ទៀងផ្ទាត់នឹងទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញសិនបងប្អូនអ្នកនេះមុនឈានចូលដល់តម្រុយឆ្នោតថ្ងៃថ្មីហើយអឺដូចជាថ្ងៃនេះខ្ញុំមានលេខ VIP បាទខ្ញុំយល់សពថាយប់មិញលេខឆ្នោតចេញណាបាទចេញលេខអីលេខអីចាំខ្ញុំប្រាប់បងប្អូនគ្នាអ្នកដែលគាត់ឆាតមកខ្ញុំបាទអញ្ចឹងយើងមកមើលតម្រុយទៅម្ដងយើងមើលទៅមើលផ្ទៀងផ្ទាត់លទ្ធផលការស៊ីម្សិលមិញតែម្ដងទៅបាទស្រាប់ម្សិលមិញប៉អាហ្នឹងគឺចេញ32498អាហូចេញដូចគ្នាណាម្សិលមិញថ្ងៃសុក្រនិងថ្ងៃសៅរ៍បងប្អូនគ្នាបាទអញ្ចឹងអាប៉អាប៉ហូចេញ32យើងអត់មាន30ទេស៊ីបងប្អូនគ្នា BD យើងមាន BD ចេញ58 988 88 589ហើយពណ៌ចុងក្រោយគេគឺ58998បាទហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញម៉ោង4:30នាទីណាបាទមានខ្ទង់5មានខ្ទង់8និងមានខ្ទង់30បាទហើយលេខដែលខ្ញុំឲ្យកាលពីម្សិលមិញត្រូវបានអូសខ្ទង់5បងប្អូននេះខ្ញុំឲ្យ56ណាចេញ58 2ប៉ុស្តិ៍បាទឲ្យ56ឥឡូវលេខចេញឡើង58ឡើង2ប៉ុស្តិ៍ណាគ្នាអើយនេះលេខ58 58ម្សិលមិញខ្ញុំឲ្យ98ចេញ988ចេញ898អត់មានលេខត្រូវបងប្អូនគ្នាអើយស្ដាយបាទចូលបានតែអូសខ្ទង់បាទអឺសម្រាប់លេខធំក៏ដូចជាស៊ីតែមួយលេខទេ596បើសិនជា598អីត្រូវបាត់បាទនេះចេញ598បាទ589ហ្នឹងយើងគុណមកត្រូវណាបាទអឺក៏ដូចជាបាទលេខ498នេះអូដូចជាអត់មានក្បែរទេបងប្អូនគ្នាបាទអញ្ចឹងអត់បានចូលទេណាបងប្អូនគ្នាមិនសមមិញស៊ីមួយលេខមួយលេខបាទត្រូវបានតអូខ្ទង់ចូលបានតអូខ្ទង់ទេម៉ោង4:30នាទីលេខ VP មិនសមមិញខ្ញុំឲ្យ78អត់ចេញទេឥឡូវយើងទៅមើលម៉ោង6មកចេញអត់បាទអឺដូចជាអត់មានទេបងប្អូនគ្នាមានតែ98 68 78អត់មានស្ដាយមែនតើបាទសម្រាប់តម្រុយណាបាទតម្រុយយើងយើងលេងម៉ោង4ម៉ោង6ដោយសារតែលេខ VIP យើងទៀងទាត់ម៉ោង6អញ្ចឹងទៅបាទអញ្ចឹងអត់មានបានត្រូវទេបងប្អូនគ្នាមិនសមមិញលេខ VIP អីក៏ត្រូវត្រូវបានតែអូសខ្ទង់បាទហើយធ្វើតម្រុយនេះមេឃពងភ្លៀងបងប្អូនគ្នាប្រហែលជាម៉ោង10កន្លះនៅខាង admin មេឃភ្លៀងតិចតិចណាមុនហ្នឹងគិតបើកថ្ងៃបាទដល់តែឥឡូវភ្លៀងបាទឥឡូវភ្លៀងបើកថ្ងៃភ្លៀងបើកថ្ងៃណាបាទអញ្ចឹងនេះគឺជាតម្រុយឆ្នោតយន្តនេះសម្រាប់ម៉ោង4:30នាទីនៅថ្ងៃទី14ខែ6ឆ្នាំ2025ណាហើយតម្រុយគឺមានចែកជូនពុកម៉ែទាំងគ្នាជារៀងរាល់ថ្ងៃអឺថ្ងៃនេះបងប្អូនគ្នាសម្រាប់បងប្អូនគ្នាចង់បានលេខ VIP យល់មិញខ្ញុំយល់សពថាឆ្នោតចេញលេខអីចឹងណាអញ្ចឹងដែលគាត់ចង់បានដែលថាខ្ញុំលេខដែលខ្ញុំសបិនឃើញហ្នឹងអាចឆាតមកកាន់ខ្ញុំបានមានតែមាន3លេខមួយគ្រាប់លេខតូចមួយគ្រាប់បាទហើយខ្ញុំក្រោកពីគេមកខំរនឹកចាំអញ្ចឹងណាបាទហើយសម្រាប់បងប្អូនគ្នាចង់បានលេខបាទឆ្នោតដែលខ្ញុំប្រាប់ហ្នឹងបងប្អូនគ្នាអាចតាក់ទងមកតាម Facebook ខ្ញុំបានចាំខ្ញុំដាក់ Facebook ឲ្យអញ្ចឹងណាងាយស្រួលបងប្អូនគ្នាតាមដានអញ្ចឹង Facebook ហ្នឹងបងប្អូនគ្នាបាទអាចឆាតមកឬក៏អាច add Telegram លេខខាងលើមកអញ្ចឹងណាបាទងាយស្រួលបាទសម្រាប់បងប្អូនគ្នាចង់ហើយស្កប់មើលបានបងប្អូនគ្នាស្កប់មើលបានតែលេខលេខដែលសុបិនហ្នឹងក៏មានបងប្អូនគ្នាមើលលេខ VIP ខាងនេះក៏បានតែខុសគ្នាណាបងប្អូនគ្នាខ្ញុំអត់ដាក់ដូចគ្នាទេបាទហើយមិនប្រកាសតែចេញណាបងប្អូនគ្នាលេខតូចមួយគ្រាប់លេខធំមួយគ្រាប់ហើយសតតែឆ្នោតថៃចេញបាទប្រហែលជាទុកចាក់ឆ្នោតថៃក៏បានបាទលេខហ្នឹងណាហើយយមិញសបិននឹងទៅណាទេបងប្អូននេះមានកវិចមានកៅអៅអីចឹងណាហើយគាត់លេខឆ្នោតគាត់អីអញអញបងប្អូននេះចាំមិនសូវច្បាស់ទេតែចាំតែលេខបាទចាំតែលេខដែលគេចាក់ក្នុងសបិនហ្នឹងអូលេខដែលចេញក្នុងសបិនហ្នឹងបាទមិនមិនមានអ្នកចាក់ណាតែលេខនេះចង់ចេញក្នុងសបិនបងប្អូននេះអូខេឥឡូវយើងមកមើលតម្រុយយើងវិញម្ដងម្សិលមិញម៉ោង4ហ្នឹងគឺឃើញថាចេញ30បោអាណាបាទចេញ30បាទរឿងផ្ដាសាយមិញបងប្អូនគ្នាតឹងតឹងច្រមុះបាទហើយថ្ងៃនេះយើងមានតម្រុយទៀតហើយយើងអូសខ្ទង់40សម្រាប់ប៉ុសអាបែរដែរយើងអូសខ្ទង់8អូ8ដូចគ្នាឡើយបាទយើងអូសខ្ទង់10ខ្ទង់20 បាទសម្រាប់ BD បាទអញ្ចឹងយើងមាន40មាន10មាន20អូសខ្ទង់ណាបាទសម្រាប់បងប្អូននេះចូលចិត្តអូសខ្ទង់យើងអាចយកទៅអូសបានត្រូវ2ថ្ងៃជាប់ណា BD យើងត្រូវអូសខ្ទង់តែមិនសមមិញអត់ត្រូវលេខពិសេសបាទថ្ងៃកាយើងអូស6យើងត្រូវអូស6មិនសមមិញអូស5យើងត្រូវបានអូស5បាទអញ្ចឹងត្រូវ2ថ្ងៃជាប់ហើយបងប្អូននេះ admin ចំណាំតាមមើលទៅណាបាទឥឡូវយើងចូលដល់លេខពិសេសតែសូមបងប្អូននេះជួយចុច Subscribe ម្នាក់មួយសិនបាទបងប្អូនគ្នាអាចជួយចុច Subscribe នៅ Channel admin ណាបាទចុចអញ្ចឹងមួយមកឲ្យបងប្អូនគ្នាដាក់សញ្ញា notification ដាក់លើគេណាបាទដាក់លើគេឲ្យបងប្អូនគ្នាអាចជួយចុចជាមេដៃម្នាក់មួយមកបាទពេលណាដែលខ្ញុំផុសវីដេអូពេលណាដែលខ្ញុំធ្វើតម្រុយទៅបងប្អូនគ្នាបានមើលមុនគេលឿនទាន់ចិត្តបាទអញ្ចឹងយើងចូលដល់លេខពិសេសទាំងអស់គ្នាបងប្អូនគ្នាណាបាទ Subscribe ម្នាក់មួយទៅបាទហើយមិនសមមិញហ្នឹងស្ដាយយើងមានលេខចូលអូខ្ទង់តែមិនជាលេខពិសេសចូលចំបាទថ្ងៃនេះមានអី10មុនបងប្អូនគ្នា13បាទហើយខ្ទង់20 25បាទ25ហើយនឹង46 3គ្រាប់លេខពិសេសណាបាទជ្រើសរើសបាទយកទៅចាក់ផ្សងសំណាងម៉ោង4:30នាទីបានលេខពិសេសហ្នឹងណាបាទហើយតម្រុយខ្ញុំលេងតែម៉ោង4ទេបាទអត់មានលេខម៉ោង6អត់មានលេខម៉ោងអីទេបងប្អូននេះលេងតែលេខ VIP ទេនៅក្នុងហ្នឹងណាហើយបញ្ជាក់តិចបងប្អូននេះចង់បានលេខក្នុងសបិន admin អាច chat មកកាន់ Facebook admin មិញបាន admin ប្រាប់ណាអឺលេខហ្នឹងបើសិនជាចេញមកត្រូវអាហ្នឹងបានខ្ញុំយកលុយខ្ញុំយកសគុណតាមសទ្ធាទេមិនមែនកំណត់ថាអឺចេញមកបាទលេខហ្នឹងឲ្យទៅត្រូវចេញអញ្ចឹងខ្ញុំយកប៉ុណ្ណេះប៉ុណ្ណោះអីទេឲ្យតាមទឹកចិត្តឲ្យតាមសទ្ធាអឺមានលេខតូចមួយគ្រាប់លេខធំមួយគ្រាប់បាទលេខធំប្រហែលជា admin ដាក់2គ្រាប់ផងមិនដឹងហើយបងប្អូនគ្នាបាទដោយសារតា admin វាសពេចសពិលដែរអញ្ចឹងណាបាទ OK ឥឡូវយើងចូលដល់លេខធំនៅក្នុងតម្រុយយើងវិញម្ដងគឺមាន312 5 46បាទហើយនឹង600បាទ74បាទអញ្ចឹងគឺយើងមានប៉ុណ្្នឹងទេមកចែកជូនពុកម៉ែតាគ្នាចាក់ផ្សងសំណាងបាទលេខបាទពិសេសបាទលេខតម្រុយលេខអីចឹងណាបាទសម្រាប់ផ្សងសំណាងបាទយើងមានអូស40មានអូ10អូ20បាទហើយក៏ដូចជាលេខពិសេសយើងមាន13 25 46បងប្អូនអរនេះភ្លេច5តែគុណត្រឡប់បានណា13 41 25 52 46 64បាទអញ្ចឹងគឺមាន3គ្រាប់ទេលេខពិសេសអត់លេខអត់មានច្រើនទេណាតែបើសិនជាបងប្អូនអរនេះផ្ទុយបាទផ្ទុយលេខណាដែលបងប្អូនអរនេះស្រឡាញ់ឧទាហរណ៍ថាបងប្អូនអរនេះស្រឡាញ់20 25អញ្ចឹងអាចចាក់52អីចឹងទៅបងប្អូនអរនេះបាទឥឡូវយើងចូលដល់លេខ VIP បាទនេះ VIP ក្នុងវីដេអូបាទហើយសម្រាប់បងប្អូនអរនេះចង់បានលេខពីខ្ញុំលេខសុក្នុងសុបិនហ្នឹងអាច chat មកកាន់បានបាទយល់សពតែឆ្នោតចេញបាទលេខនៅក្នុងសុបិនហ្នឹងអញ្ចឹងណាបាទ OK សម្រាប់បាទលេខពិសេសនៅក្នុងនេះខ្ញុំសូមទៅមើលតម្រុយពីវៀតណាមហើយប្រាប់លេខពីវៀតណាមឲ្យបងប្អូននេះសិនមកសមមិញដូចជាបានត្រូវដែរលេខពីវៀតណាមហ្នឹងឯងត្រូវ58សមមិញលេខក្នុងតម្រុយអឺពីវៀតណាមមកត្រូវណាខ្ញុំបានហៅដែរតាមកណាខ្ញុំបានបញ្ជាក់នៅក្នុងវីដេអូនឹងដែរហើយមិនសមមិញផុសតអត់មានអ្នកមើលទេស្ងាត់ជ្រាបហើយបងប្អូនគ្នាចង់មើលងាយស្រួលបងប្អូនគ្នាអាចចូលទៅកាន់ channel បាទទៅកាន់ Telegram បាទបងប្អូនគ្នាអាច chat បងគ្រូសុំចូល channel ខ្មុំ Telegram ខ្មុំអញ្ចឹងណាអញ្ចឹងខ្ញុំទាញចូលបងប្អូនគ្នាបាទអឺសម្រាប់លេខ VI សម្រាប់លេខតម្រុយពីវៀតណាមគឺមាន03 8កុដ19 54បាទ19និង54ហ្នឹងបងប្អូននេះគុណណា19 91 54 45បាទអញ្ចឹងអាហ្នឹងគឺតម្រុយពីវៀតណាមមកណាបាទខ្ញុំដាក់ចែកជូនបងប្អូនទាំងគ្នានៅក្នុង Channel Telegram បាទបងប្អូនគ្នាចង់ចូលមើលងាយស្រួលបើអាចចូលបានបាទអឺឥឡូវយើងចូលដល់លេខ VIP បាទដូចជារើសក្នុងនឹង0អត់ចេញទេបងប្អូនគ្នារឹងក្បាលយើងនេះ admin ឲ្យ08បាទបងប្អូនគ្នាអាចចាក់បាន08 8កុដអីចឹងទៅបាទអញ្ចឹងមានមួយគ្រាប់ហ្នឹងបងប្អូនគ្នាម៉ោង4អត់ចេញបងប្អូនគ្នាអាចបន្តទៅលេខម៉ោង6:30នាទីអញ្ចឹងណាបាទលេខ VIP បាទហើយសម្រាប់បងប្អូនគ្នាចង់បានលេខនៅក្នុងសុបិនបាទ chat មកកាន់ Facebook មានប្រាប់មុនហ្នឹងទៅអញ្ចឹងតម្រុយមានច្រើនទេបងប្អូនគ្នាមានប៉ុណ្ណឹងហើយជូនពរបងប្អូនតាគ្នាជាពិសេសសម្រាប់អ្នកដែលគាត់ចូលចិត្ត comment នៅខាងក្រោមវីដេអូ admin ណាបាទបងប្អូនគ្នា comment ម្នាក់មួយម្នាក់មួយទៅបាទមើលទៅតំណងអីខ្ញុំដាក់លេខ VIP បងប្អូនគ្នាលេងតែបើសិនជាដាក់នៅក្នុង comment បងប្អូនគ្នាឃើញទាំងអស់គ្នាអញ្ចឹងបងប្អូនគ្នាអាច chat មកកាន់ខ្ញុំបានសម្រាប់បងប្អូនគ្នាចង់បានលេខ VIP ចង់បានលេខក្នុងសុបិនខ្ញុំបាទហើយខ្ញុំដូចជាសុបិនមិនសូវចាំដែរទេបាទហើយសលេងរឿងស្អកស្អកបងប្អូនគ្នាសលេងមិនសមវារៀងមេឃភ្លៀងសតុំភ្លៀងសតុំអញ្ចឹងទៅបាទធ្វើឲ្យយើងបដាចង់បដាសាយអញ្ចឹងណាបាទអញ្ចឹងបងប្អូនគ្នាបាទជួយចុច Subscribe និងជួយចុច Like ម្នាក់មួយម្នាក់មួយបានហើយពេញចិត្តនៅតម្រុយកុំភ្លេចបាទយកទៅចាក់ផ្សងសំណាងទៅខ្ញុំចែកជូន free ទេបាទហើយក៏ដូចជាតម្រុយហ្នឹងបាទខ្ញុំធ្វើចេញពី ចិត្តចេញពីបេះដូងទៅណាបាទតែគ្រាន់តែលេខ VIP ដែលលេខក្នុងសបិនហ្នឹងអាហ្នឹងយើងឲ្យពុកម៉ែអ្នកគ្នាសម្រាប់ដែលគាត់ chat មកខ្ញុំទៅពេលណាដែលគាត់ត្រូវគាត់អីចឹងទៅបានបានកវេបានកទៀវខ្លះបើយើងពេលខ្លះយើងធ្វើដាក់តែវីដេអូទៅអ្នកខ្លះគាត់ចាក់ត្រូវគាត់អត់ដែរនឹកឃើញយើងទេវាអត់ដូចវាអត់ងាយស្រួលណាតែសម្រាប់បើគាត់ chat មកចឹងគាត់ត្រូវលេខយើងគាត់បានបាទជូនយើងជូនអីខ្លះទៅងាយស្រួលយើងបានបាទថវិកាបានលុយចាយខ្លះចឹងណាបងណានេះបាទចឹងមានប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាបាទជូនពរសំណាងល្អហេហេទាំងអស់គ្នាផងដែរខ្ញុំបាទសូមគោរពជម្រាបលា។